សូមអរគុណចា៎ហើយនាងខ្ញុំក៏សូមគោរពជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នាផងដែរចា៎ដែលកំពុងតាមដានអ្នកឋានផងដែរឥឡូវនេះសូមរីករាយ